Ok, số đây bóng bóng này ngày nay cứ trong phơ vlog muối cứ chỉ một tàu đà lên bóng bóng chỉ một tàu ai bóng bóng nè tôi na mơ tê sập hiệp nơi khang sọc nông prek bóng bóng khang khai bát bóng này tê trắng khai này cứ tê sập hiệp xa đời xa ta ta nằm đầm đôi ai kêu sừng ngạt đôi bóng bóng mới này nhầm tâm tranhពីមុខផ្ទះនៅពីខាងមុខផ្ទះឥឡូវចាប់ដើមចេញទៅចាំមើលខ្ញុំថតរបស់បងប្អូនមើលធានាថាស្អាតហើយបងប្អូនកុំភ្លេចទស្សនាវីដេអូនឹងដល់ចប់អញ្ចឹងមិនដឹងថាទេសភាពនៅខាងបាត់ដំបងស្រុកភ្នំព្រឹកខាងចំការស្អាតប៉ុណ្ណាអូខេតោះ let's go បាទអូខេសួស្តីបងប្អូនយើងទាំងអស់គ្នាម្ដងទៀតផងដែរបាទស្វាគមន៍មកកាន់ vlog បែបក្រហើយបន្ទាប់ពីចេញពីផ្ទះមកខ្ញុំមកធ្វើការចូលយកភរិយារបស់ខ្ញុំគាត់នៅឆុងកាហ្វេហ្នឹងគឺយើងជូនគាត់ទៅផ្សារហើយបងប្អូនប្រហែលជាប្លែកអារម្មណ៍ហើយដោយសារតែធ្លាប់មើល vlog បែបអ្នកនៅទីក្រុងឥឡូវខ្ញុំនាំអារម្មណ៍បងប្អូនមកមើល vlog បែបជនបទម្ដងហើយបងប្អូនដូចខ្ញុំនិយាយវីដេអូមុនអញ្ចឹងគឺទេសភាពនៅចំការស្អាតខ្លាំងមែនតើហើយរួមទាំងឆ្នាំហ្នឹងគឺដំណាំដំឡូងក៏ដូចជាពោតល្អដោយបងប្អូនមើលជាក់ស្ដែងក្រោយខ្នងខ្ញុំគឺខៀវស្រងាត់អញ្ចឹងគឺទឹកដីបាត់ដំបងយើងគឺទឹកដីដែលមានជីជាតិខ្លាំងមែនតើដោយបងប្អូនឃើញជាក់ស្ដែងដីខ្មៅល្អហើយដាំអីក៏កើតដែរបងប្អូនឲ្យតែទីផ្សារបានតម្លៃល្អគឺអ្នកស្រែអ្នកចការដឹងតែអូយប៉ុន្តែឆ្នាំនេះល្អបងប្អូនហើយទេសភាពស្អាតខ្លាំងមែនតើខែនេះគឺខៀវសងាត់ចាំខ្ញុំថតឲ្យបងប្អូនមើលបន្ថែមទៀតអូខេអរគុណហ្នឹងហើយបងប្អូនដូចខ្ញុំបាននិយាយពីខាងដើមវីដេអូអញ្ចឹងគឺ vlog នេះគឺ vlog បែបក្របែបសាមញ្ញបែបអ្នកជនបទបងប្អូនអញ្ចឹងក៏វាអត់មានអត្ថប្រយោជន៍អីដល់អ្នកទស្សនាអីច្រើនដែរបងប្អូនគ្រាន់តែចង់ចែកម្លែកពីចង់និយាយថាទេសភាពបែបនៅស្រុកស្រែចំការយើងអីចឹងទៅចឹងបើសិនជាបងប្អូនទំនេរចឹងបងប្អូនអាចមើលកំសាន្តតែបើបងប្អូនគិតថាអត់មានប្រយោជន៍អីសម្រាប់បងប្អូនក៏អាចអូសរំលងក៏បានដែរហើយដូចខ្ញុំនិយាយចឹងបងប្អូន vlog នេះគឺយើងបដោតទៅលើទេសភាពបែបចំការរបស់យើងបងប្អូនហើយខាងខ្ញុំនៅដែលខ្ញុំថតឲ្យបងប្អូនមើលនេះគឺនៅខាងស្រុកភ្នំព្រឹកបងប្អូននៅខេត្តបាត់ដំបងយើងហ្នឹងតាមពិតទៅនេះកម្រងគោលដៅរបស់ខ្ញុំគឺជូនប្រពន្ធខ្ញុំទៅផ្សារទេគាត់ទៅទិញសម្ភារៈប្រើប្រាស់គ្រឿងកោបអីហ្នឹងដោយបងប្អូននឹងស្រាប់ហើយអញ្ចឹងផ្លូវដែលខ្ញុំជិះទៅហ្នឹងគឺផ្លូវទៅផ្សារបួរបងប្អូនតំបន់ដែលខ្ញុំនៅហ្នឹងហើយដោយសារតាខ្ញុំជិះទៅឃើញទេសភាពតាមផ្លូវវាស្អាតអញ្ចឹងទៅខ្ញុំក៏ចេះតែថត vlog លេងចែកជូនបងប្អូនយើងទស្សនាអញ្ចឹងទៅហើយខ្ញុំក៏មិនមែនអ្នកជំនាញកាត់តវីដេអូក៏ដូចជានិយាយអីដែរបងប្អូនហើយចឹងបើសិនជាខ្ញុំបាទធ្វើទៅមានចំណុចខុសឆ្គងត្រង់ណាក៏ដូចជាពាក្យពេចន៍សម្ដីនិយាយទៅមិនសមរម្យត្រង់ណាសូមអធិស្ឋានខ្ញុំផងព្រោះខ្ញុំក៏មិនមែនជាអ្នកជំនាញផលិតមាតិកាអីដែរបងប្អូនដោយសារតែឃើញទេសភាពស្អាតទៅក៏ចង់ថតចែកម្លែកចឹងទៅហើយយើងទុកជាអនុស្សាវរីយ៍មើលខ្លួនឯងថ្ងៃក្រោយចឹងទៅហើយបន្ទាប់ពីយើងមកដល់ផ្សារក៏យើងទៅសម្ដៅកន្លែងគ្រឿងកោបដូចខ្ញុំនិយាយពីខាងដើមចឹងគឺជូនភរិយារបស់ខ្ញុំមកទិញគ្រឿងកោបហើយមកទៅកុំឲ្យខាត់ជើងខ្ញុំក៏បានចូលផ្សារទិញខោអានពីរដែរបងប្អូនទិញខោខ្លីទុកស្លៀកលេងពេលយប់អីចឹងទៅហើយចំពោះផ្សារដែលខ្ញុំជូនភរិយាខ្ញុំមកនេះគឺឈ្មោះថាផ្សារបួរបងប្អូនផ្សារនេះក៏ធំដែរបងប្អូនមានអាជីវករលក់ដូរច្រើនមានអ្នកលក់ចំណីចំណុករបស់ញ៉ាំមានលក់សម្លៀកបំពាក់សម្ភារៈប្រើប្រាស់ផ្សេងៗមានលក់ច្រើនខ្លាំងមែនតើហើយវីដេអូហ្នឹងក៏មានតែប៉ុណ្្នឹងដែរបើសិនជាបងប្អូនចូលចិត្តកុំភ្លេចចុច like ចុច share ក៏ដូចជាជួយ follow page ឲ្យខ្ញុំម្នាក់មួយផងអរគុណច្រើន